បុរាណខ្មែរយើងថាបង្រៀនកូនចៅឲ្យវាចេះដាំបាយទៅវាក្រាន់បាយជាងយើងដាំបាយឲ្យវាហូបអីធោះថាធម្មទានឈ្នះអស់អាមីសទានអញ្ចឹងយើងនៅដាំបាយឲ្យម៉ែហូបចិញ្ចឹមម៉ែចិញ្ចឹមឪអានឹងវាជាអាមីសទានមួយក៏ប៉ុន្តែបើយើងបង្រៀនគាត់ឲ្យបានហូបរាល់ៗជាតិត្មងអានឹងបានជាការសងគុណទំនុកបំរុងបាយទឹកនំចំណីត្រីសាច់ប៉ុណ្ណឹងគ្រាន់តែតបគុណទេពុទ្ធទ្រង់សំដែងថាមេថាយោភិកវេមេតាបេតរោអសទ្ធិសទ្ធិសម្បទាយសមតបេតិនិវាសេតិបតតថាបេតិមនីភិក្ខុទាំងឡាយភិក្ខុណាដែលមេតាបីតាពុំតាន់មានសទ្ធិញ្ញាំងគាត់ឲ្យមានសទ្ធិពុំតាន់មានសិលញ្ញាំងគាត់ឲ្យមានសិលមិនតាន់មានចក្ខញ្ញាំងគាត់ឲ្យមានចក្ខមិនតាន់មានបញ្ញាញ្ញាំងគាត់ឲ្យមានបញ្ញានេះឯងបានគេហៅថាសងគុណអក្រណជូនបាយទឹកនឹងព្រោះណតពេលគាត់ហូបបានប្រមាណថ្ងៃគាត់ស្លាប់ទៅជួនកាលគាត់រងទុកក្នុងនរកប្រែតរាប់លានឆ្នាំក៏ប៉ុន្តែបើយើងឲ្យគាត់ចេះមានសទ្ធាមានសិលគាត់ចេះធ្វើបុណ្យខ្លួនគាត់គាត់នឹងរួចចាក់ទុកអស់កាលយូរគាត់នឹងបានបាយនឹងហូបរាល់ជាតិទៅណែអីចឹងបានថាវាពិសេសពលគឺបង្រៀនគាត់ឲ្យចេះធ្វើបុណ្យហ្នឹងណាអីចឹងបើថាខ្លួនយើងមកបួសម៉ែឪដាំបាយមកវត្តអានឹងជាការសងគុណពិតប្រាកដព្រោះកំតគាត់កំតកូនបានបួសហ្នឹងស្មានតែគាត់បានមកវត្តហ្នឹងគាត់មកវត្តគឺគាត់ចេះធ្វើបុណ្យហ្នឹងហើយនាំឲ្យគាត់បានបុណ្យអ្នកខ្លះមិនដែលទៅវត្តទេប៉ុន្តែដោយសារមានប្អូនមួយបួសអញ្ចឹងទៅលេងលោកប្អូនដល់ឥឡូវទៅដៃទៅទេមិនសមណាទៅដៃទៅទេមិនសមទិញស្ករក្របមកថងអីភេទជ្ជៈអីខ្លះយកទៅប្រគេននរឃើញណាស់ដោយសារមានប្អូនបួសមួយបងក៏ចេះធ្វើបុណ្យណាអានឹងហើយជាការសងគុណម៉ែឪឃើញកូនបួសទៅត្រេកអររីករាយជ្រះថ្លាចង់ធ្វើបុណ្យធ្វើទានទៅគាត់នឹងបានបុណ្យបានអានិសង្សហើយម្យ៉ាងទៀតនោះទោះល្មមល្មមត្រូវទៅនរកនឹងអាចរួចពីនរកបានដោយញោមធ្លាប់ឮហើយរឿងសុបិនកុមារនោះណាម្ដាយរបស់សុបិននឹងឯងត្រូវផ្លឹកត្រូវយំបបាលចាប់យកទៅនរកហើយចំណែកឪពុកនោះស្លាប់ទៅកើតជាប្រែតដោយសារតែអ្នកនេសាទទាំងពីរក៏ប៉ុន្តែបានកូនមួយមកបួសមានអីម្ដាយនឹងឯងគេយកទៅបោះក្នុងដៅនរកវាឃើញជាពណ៌ឃើញភ្លើងនរកពណ៌ដូចជាពណ៌លោកកូននឹងក៏ស្រែកថាឲ្យលោកកូនជួយញោមផងប៉ុណ្ណឹងផ្កាឈូកវាផុសត្រផ្កាឈូកផុសត្រទៅក៏បានយកមកបាល់ចាប់បោះទៅអា100យោជន៍ផ្កាឈូកផុសត្រទៀតចាប់បោះទៅណាក៏នៅទៅត្រយកមកឲ្យយំរាជសួរម្ដងទៀតបានប្រាប់ថាខ្ញុំព្រះអង្គបានធ្វើបុណ្យទេប៉ុន្តែមានកូនមួយទៅបួសវាដោយសារឃើញភ្លើងពណ៌ដូចជាពណ៌លោកក៏ប្រាប់ទៅថាលោកកូននោះជួយញោមផងក៏មានផ្កាឈូកត្រអញ្ចឹងទៅណែដល់អញ្ចឹងបានគេឲ្យចេញរួចថាណែឯងបានបួសកូនប៉ុណ្ណឹងណែឯងគ្រាន់បើហើយមានកូនបួសប៉ុណ្ណឹងអាចទូសល្មមល្មមរួចបានឲ្យយកមកបាលជូនត្រឡប់មកវិញជូនត្រឡប់មកវិញមកហើយខំធ្វើបុណ្យទៀតនៅកំឲ្យថ្ងៃក្រោយមកកន្លែងនឹងជាលើកទី2គាត់ក៏បានចូលក្នុងរូបមកវិញមកដើរប្រាប់បុណ្យបួសគេពេញទៅភូមិប្រាប់បួសកូនរត់ទៅដល់វត្តទៅឲ្យលោកសឹកលោកឯនោះអង្គុយទៅយំមិនក៏ញោមឯងមកឲ្យអាត្មាសឹកថាសឹកមកលោកកូនសឹកមកអេអាត្មាស្រឡាញ់ភ្នោះអាត្មាមិនសឹកទេញោមបខំខ្លាំងលោកកូនអង្គុយយំថាសឹកធ្វើអីសឹកមកខ្ញុំកណាបានធ្វើបុណ្យបំពោះម្ដងទៀតឲ្យបានទូលត្រៃខ្លួនឯងញោអញ្ចឹងណាបានសឹកមកបានបួសភិក្ខុម្ដងបួសភិក្ខុទៅខ្មោចឪពុកកើតជាប្រែតម្ដាលបានបាយហូបផងបានណាថ្ងៃគេបួសភិក្ខុនឹងរួចចាក់ទុកដែរចេះហើយម៉ែនឹងក៏ចូលសមាធិសិលថ្វាយខ្លួនជាឧបាសិកាទៅនាំគ្នារួចចាក់ទុកទាំងអស់គ្នាអានេះជាការសងគុណម៉ែឪម្យ៉ាងដែរតាម្នាក់បួសកូនហើយអត់មានជាពលល្អនោះលែងអសបកឈើត្បាញដូចបាយកាចៅយើងពីដើមអញ្ចឹងណាលោកនិមន្តដើរលាន់តែផ្លាច់ផ្លាច់ផ្លាច់នឹងគាត់ចំណាំថាតែផ្លាច់ផ្លាច់លោកកូនអញមុនមក
ដល់ពេលគាត់ធ្លាត់កំណើតទៅនៅរក់ទៅស្រាប់តែភ្លើងនៅរក់វាឆេះលាន់ផ្លាច់ផ្លាច់នឹកឃើញជាពោលោកអីដូចលោកកូនអញមិនមកអើអញបានលោកកូនមួយពោះដែរគ្រាន់តែប៉ុណ្ណឹងចេញរួចពីនៅរក់មកទៀតណែវាមានរឿងរ៉ាវអញ្ចឹងបានថាការបួសសងគុណម៉ែគុណឪនឹងក៏មានអាចចិញ្ចឹមទំនុកបំរុងម៉ែឪក៏បានដែរញោមញាតធ្លាប់ដឹងពីសម័យពុទ្ធកាលសេដ្ឋីម្នាក់មានកូនប្រុសតែមួយសេដ្ឋីនឹងមានទ្រព្យសម្បត្តិច្រើនឲ្យកូននឹងទៅបួសដល់ឲ្យកូននឹងទៅបួសបួសហើយទៅចម្រើនធម៌នៅក្នុងព្រៃទៅយូរយូរឆ្នាំទៅស្រាប់តែមានលោកមួយអង្គមកពីស្រុកខ្លួនឯងដែរអូដេកគុណមកពីស្រុកយើងហើយមិនឲ្យខ្ញុំកណាបែកស្រុកភូមិយូរហើយញោមខ្ញុំកណាសុខសប្បាយយ៉ាងណាទេអង្គថាញោមមានទ្រព្យសម្បត្តិគ្រប់គ្រាន់ហើយមិនខ្វល់ហ្នឹងណាលោកឯនោះប្រាប់ថាដេកគុណម្ចាស់ទុបតីឯហ្នឹងណាកុំតក់ស្លុតខ្ញុំកណានឹងប្រាប់ទុបតីស្រមូលបតីឯហ្នឹងញោមដេកគុណម្ចាស់ធ្លាក់ខ្លួនដើរសុំទានគេហើយព្រោះគាត់ត្រូវអន្តរាយភ្លើងឆេះផ្ទះអស់ហើយអញ្ចឹងគាត់ត្រូវធ្លាក់ខ្លួនដើរសុំទានគេទាំងយាយទាំងតាលំបាកណាស់លោកលឺតែប៉ុណ្ណឹងដេកលែងលក់កាលទេអញនៅបួសម្នាក់ឯងញោមដើរសុំទានគេទៅហើយត្រឡប់ទៅវិញទៅសឹករស់ស៊ីចិញ្ចឹមញោមធ្វើដំណើរត្រឡប់មកវិញមកដល់ផ្លូវបែកចូលវត្តកាលបួសមានឧបជាមានគ្រូហើយដល់ឥឡូវបើយើងសឹកអត់ទៅថ្វាយអង្គមព្រះដូចអត់កើតណោះទៅថ្វាយអង្គមលាព្រះសិនចាំសឹកសឹកទៅចិញ្ចឹមម៉ែដល់ទៅពេលទៅដល់ថ្វាយអង្គមព្រះព្រះអង្គកំពុងសំដែងធម៌ព្រះអង្គប្រົບពីរឿងសវណ្ណសាមដែលរែកមេដាបៃដាងងឹតភ្នែកហើយចិញ្ចឹមនៅក្នុងព្រៃរោស៊ីចិញ្ចឹមម៉ែចិញ្ចឹមឪសពយ៉ាងហើយព្រះអង្គក៏ប្រົບថាអ្នកណាដែលទំនុកបំរុងមេដាបៃដានឹងបានបន់បានអានិសង្ឃណាស់យោមេតរังបេតរังវាមិនបច្ចោថាមានណបោសតិទេវតិណំតកឆន្ទិមេតាបេតិបរังណរังតនណាចិញ្ចឹមមេដាបៃដាប្រកបដោយធរកតញ្ញូបបិនណេះទៅរោស៊ីទីចិត្តទីឆ្ងាយទេវតាថែអាសាបានសុខសប្បាយបានចំនួនជួនចំណេញចូលឥតមានចិញ្ចជារៀងរាល់ថ្ងៃគេស្រឡាញ់អណិតចូលចិត្តគេលើកយោះលើកតម្កើងតម្លើងយោះស័កយោមេតរังបេតរังវាបច្ចោថាមានណបោសតិឥទេវណំប្រសាងសន្តិបច្ចសកេប្រមោទតិថាណណាចិញ្ចឹមទំនុកបំរុងម៉ែឪហើយប្រកបដោយធរកតញ្ញូទេវតាទសាបុគ្គលនឹងចេញផុតពីនឹងទៅឋានសួគ៌រុងរឿងគេទសានៅឯណំទៀតហើយព្រះអង្គក៏សម្ដែងថាចំណែកភិក្ខុសង្ឃអង្គសាមណេរក៏អាចទំនុកបំរុងមេត្តាបិតាបានដែររបស់ផ្ទាល់ខ្លួនយើងអាចជូនយើងអាចហុចយើងអាចទំនុកបំរុងបានអញ្ចឹងភិក្ខុសង្ឃនឹងឮតែអញ្ចឹងទៅញោមចេញមកវិញអញបាច់សឹកឯងបើអញ្ចឹងទៅដល់សំបាយគេបិណ្ឌបាតអញ្ចឹងម៉ែបានចង្ហាន់មកយកមកអញ្ចឹងម៉ែបានចង្ហាន់មកយកមកឲ្យឪរួចឲ្យអស់ទៅបានទៅបិណ្ឌខ្លួនឯងឆានតាមក្រោយថ្ងៃខ្លះបានថ្ងៃខ្លះអត់បានតែម្ដាយឪពុកខ្លួនឯងអត់វាចេះតែមានពាក្យចចាមរាមកើតទៀតគេថាភិក្ខុនោះអញ្ចឹងមនុស្សអញ្ចឹងយាយតាចាស់ចាស់ធ្វើនឹងធ្វើឲ្យសទ្ធាគេខូចអស់ដែលគេខំប្រគេនគេជាថ្លាប្រគេនបាយទឹកនំចំណីមកលោកហើយលោកគិតអត់ឆាន់ខ្លួនឯងគិតយកតែឲ្យគេគេរិះគន់តតគ្នាឮដល់ព្រះព្រះអង្គក៏ហៅភិក្ខុសង្ឃនឹងមកឲ្យសួរជំរះទៀតមើលភិក្ខុឮថាភិក្ខុឯងបិណ្ឌបាតចង្ហាន់គេបានយកទៅឲ្យយាយតាចាស់ចាស់ពីរនាក់ហ្នឹងមែនទេថាបបិទ្ធព្រះអង្គដល់ចម្រើនពិតមែនចុះតាយាយពីរនាក់ហ្នឹងត្រូវជាអ្វីនឹងអ្នកបបិទ្ធព្រះអង្គដល់ចម្រើនត្រូវជាម្ដាយឪពុកខ្ញុំព្រះអង្គបកើតបានប្រពុតសរសើរវិញថាណែភិក្ខុទាំងឡាយអ្នកធ្វើលំនាំតាមភិក្ខុអង្គនេះណា
កតញ្ញូនឹងឯងតថាគតមិនដែលលះបង់ចោលទេកាលនៅជាពពុទ្ធិស័តបើលះបង់ធកតញ្ញូចោលអត់បានត្រាស់ទេអញ្ចឹងភិក្ខុនឹងកាន់តាមទំនោមរបស់អ្នកប្រាជ្ញហើយកាន់តាមទំនងទំនៀមរបស់អ្នកប្រាជ្ញហើយធ្វើតាមភិក្ខុនឹងចោលមិនខុសទេបានព្រះអង្គទសើរថែមទៀតណោះញោមញាតិពុទ្ធបរិស័ទទាំងឡាយនេះបុស្សទី2ប្រយោជន៍អាចជួយទំនុកបំរុងចិញ្ចឹមមាតាបិតាបានសូម្បីតែក្នុងអតីតជាតិរបស់ព្រះសិហាមេត្រីនឹងរឿងរ៉ាវរបស់ស្រីមតៈដែលបានទៅបួសនោះក៏អញ្ចឹងដែរបួសហើយទៅដើរបិណ្ឌបាតចិញ្ចឹមមាតាបិតាដែរក៏វាអត់ខុសដែរប៉ុន្តែអ្នកស្រុកយើងមិនដឹងតែឃើញជូនអីហុចម៉ែហុចឪច្រើនមិនស្រួលចេះតែរិះគន់ប៉ុន្តែរបស់វាមាន2បែបមួយរបស់វត្តមួយរបស់ផ្ទាល់ខ្លួនណាអារបស់វត្តយកទៅណាមបាននេះអានឹងរបស់សង្ឃហើយបើរបស់ផ្ទាល់ខ្លួនអានឹងបានចែញោមញាតិពុទ្ធបរិស័ទនេះទី2ចំណែកចំណុចមួយទៀតដែលអាត្មាចង់លើកឡើងគឺការបួសនឹងដោយការគម្រប់កិច្ចប៉ុន្តែអាចคลายទៅជាអ្នកបួសបានដោយសារជ្រះថ្លាតាមក្រោយមានកិច្ចចង់បួសអីតាមពិតមិនជាចង់បួសអីប្រមាណទេក៏ប៉ុន្តែវាដោយកិច្ចប៉ុន្តែទីបំផុតអាកិច្ចបួសនឹងវាជាបច្ច័យមួយឲ្យមានឧបនិស្ស័យមានឧបនិស្ស័យយ៉ាងណាដំបូងយើងអត់ចង់បួសទេក៏ប៉ុន្តែយើងមានកិច្ចត្រូវបួសដល់លបួសហើយធ្វើឲ្យយើងកាន់យល់សាសនាជាប់និស្ស័យជាមួយព្រះតែហ្មងអាហ្នឹងគេហៅបួសគម្រប់កិច្ចញោមចាំមើលដូចជា non ជាប្អូនប្រពន្ធអញ្ចឹងកំពុងតែរៀបការជាមួយជាអ្នកប្រតិកល្យាណីមានអីព្រះអង្គទៅព្រះអង្គទៅកន្លែងការហ្នឹងឯងកូនកំឡោះគេប្រគិនបាតណាព្រះអង្គមិនព្រមទទួលកូនកំឡោះហ្នឹងជាតែកាន់បាតប្រពន្ធដើរតាមប្រពន្ធតរដល់វត្តឯកំពុងការផងមកដល់វត្តព្រះអង្គសួរតែមួយម៉ាត់ថាណនបួសឯណោះមិនហ៊ានប្រកែកជាមួយព្រះកណាបួសបួសមែនប្រពន្ធនៅចាំឯណោះផ្ដាំមកមិញថាតោវដੰខោអាយបតតបបិទ្ធព្រះអាយបតឆាប់ត្រឡប់មកវិញណាបងណាឯនេះត្រឡប់អីមកដល់វត្តបួសបាត់ហើយបួសឲ្យរៀនធម៌មានអីចេះរៀនអត់ចេះបើកសភៅធម៌មិនរៀនទិញធម៌មិនក៏រៀនមិនចេះដែរបើនាងជាអ្នកប្រតិកល្យាណីស្អាតយ៉ាងហ្នឹងនៅទាំងមុខរៀនមិនចេះសោះប្រពន្ធនំនន់កែអបសក់ពីព្រោះនៅក្នុងបីដកយើងណាញោមនៅក្នុងកពីប្រត្រៃបីដកភាគ6តួនាទីឧបជាបើកូនសិស្សចង់សឹកឧបជាត្រូវនាំកូនសិស្សដើរកំសាន្តខ្លះដើម្បីឲ្យវាបាត់អបសក់ឧបជាចង់សឹកឧបជាអបសក់វិញកូនសិស្សអាចមានទឹកនាំឧបជាទៅកំសាន្តខ្លះដើម្បីឲ្យបាត់អបសក់ដែរប្រពន្ធលោកឃើញនន់អបសក់ឯងនាំនន់ទៅកំសាន្តទៅឋានសួគ៌ឲ្យនន់តោងជាពរទៅឋានសួគ៌ទៅមើលស្រីសួគ៌ទៅដល់កដាលមេឃនិមិត្តស្វាញីកចាស់មួយអង្គុយលើគល់ឈើភ្លើងឆេះខ្លោចឡើងខ្មៅទោះថាមិញនន់ស្អាតអត់អរេះអត់ស្អាតទេអត់ស្អាតផងចាញ់នាងជាអ្នកផ្ទះកល្យាណីស្អាតជាងដល់ឥតដល់ឋានសួគ៌ឃើញស្រីសួគ៌នោះស្អាតអូយស្អាតយកតែមែនទែនមិញនន់ស្អាតទេស្អាតស្អាតជាងនាងជាអ្នកផ្ទះកល្យាណីទៀតនន់ស្រឡាញ់អត់ស្រឡាញ់បើអញ្ចឹងខំរៀនធនណាចាំតថាគតទៅដឹងឲ្យចុះមកវិញខំរៀនណាមករៀនយកតែមែនទែនដល់តែរៀនយូយូយូយល់ធွာខ្លួនឯងចេះដឹងជ្រះថ្លាមាននិស័យកណ្ដខ្ពស់លែងចង់បានប្រពន្ធទៅសុំដកពាក្យពីព្រះវិញលែងមិនបាច់ទៅដឹងឯងលែងយកឲ្យបួសរមងណែពីដំបូងគម្រប់កិច្ចទេណាញោមប៉ុន្តែដល់ទៅពេលបានយល់សិក្សាជ្រះថ្លាច្បាស់លាស់ទៅវាបែទៅជាមានសទ្ធាជ្រះថ្លាកណ្ដខ្លាំងចៅអធិការវត្តវេលវ័នពនាមសុជាតនៃជំនាន់ព្រះរឿងពីជំនាន់សង្គមឥណ្ឌាពីដើមវាមានសាលាទិសាប្រមោកសាលាទិសាប្រមោកជាសកលវិទ្យាល័យដែលគេទៅពីប្រទេសផ្សេងៗទៅរៀនមានសិទ្ធិនោះ
ឈ្មោះវតនៈសេដ្ឋីប្រពន្ធឈ្មោះទេពីហើយទេវីដល់ទៅពេលមានកូនប្រុសទូលមួយឲ្យទៅរៀនតាំងពីអាយុ10ឆ្នាំរហូតដល់20ឆ្នាំបានកូននឹងរៀនចប់គេរៀនចំណេះវិជ្ជាផ្សេងផ្សេងត្រឡប់មកវិញខ្លះគេបានធ្វើការងារមន្ត្រីរាជការធ្វើនេះធ្វើនោះខ្លះជាកូនស្ដេចបានឡើងជាឧបរាជបានអភិសេកឡើងសោយរាជ្យក៏មានសេដ្ឋីនេះមានកូនប្រុសត្រឡប់មកវិញដែលមានរូបឆោមលោមពណ៌ល្អនិងមានចំណេះចេះជ្រៅជ្រះណាស់សម័យពុទ្ធកាលព្រះអង្គគង់នៅឡើយគេក៏ទទួលពិធីជប់លៀងកូនហ្នឹងហើយស្រាប់តែមានសេដ្ឋីមួយទៀតឈ្មោះធនសេដ្ឋីណាធនកសេដ្ឋីក៏មកដែរយកកូនកំមមកមានកូនកំមមួយស្អាតមនុស្សនេះតាំងពីទៅរៀនមិនដែលមានសេចក្តីស្នេហាសោះដល់មកលើកហ្នឹងគេមកជប់លៀងកម្មវិធីទទួលកូនមកពីរៀនហ្នឹងឃើញកូនកំមសេដ្ឋីស្អាតស្រាប់តែស្រឡាញ់ហ្មងស្រឡាញ់ទៅចេះតែឲ្យម្ដាយនឹងតាក់តងជាមួយគេហ្នឹងអពុកហ្នឹងនឹកថាឲ្យអពុកទៅតាក់តងគេប្រហែលជាបានកូននឹងស្អាតណាស់ឈ្មោះនាងសន្តរីអពុកក៏ថាកូនហើយយើងកើតមកទាន់សម័យសាសនាពុទ្ធព្រះអង្គគង់នៅឡើយកូនឯងរៀនមានចំណេះហើយក៏ប៉ុន្តែអពុកចង់ឲ្យកូនឯងកាន់កាតព្វកិច្ចមួយទៀតគឺឲ្យកូនឯងបួសមកវស្សាសិនបើកូនឯងសឹកមកវិញទៅចាំពុកតដឹងកូននឹងឲ្យមែនណាឲ្យតែបានបួសមែនដល់ឲ្យទៅបួសទៅថាបើពិបាកអាម៉េចក៏ទ្រាំដែរឲ្យតែសឹកមកវិញតដឹងនាងនឹងមានអីញោមហើយនៅបានមកកសារៀនធម៌ទៅវាជក់យល់ដឹងធម៌ទៅវាឆ្លោះបញ្ចាំងពីចំណេះរបស់ខ្លួនដែលចេះមកកាន់តែច្បាស់ណែធម៌ហ្នឹងរៀនច្បាស់ទៅវាភាកទៅលើចំណេះខ្លួនធ្លាប់រៀនមកវាកាន់តែច្បាស់អញ្ចឹងត្រូវសឹកខែភាសាហ្នឹងពយាពេលពុកចាំខែ5រៀនតរតិចតិចសិនណែវាចង់បន្តខ្លួនឯងអាត្មាមានមិត្តភក្តិមកកណោដែលថាគ្រាន់តែបួសមុខភ្លើងមកអាទិត្យពីអាទិត្យនៅបាន4 10ឆ្នាំមកបួសទៅជាជក់ស្រឡាញ់ទៅនៅអន4 10ឆ្នាំខ្លះនៅទល់តែឥឡូវអញ្ចឹងទៅដោយសារបួសមុខភ្លើងតែបន្តិចទេដំបូងថាបួសតែ2 3ថ្ងៃទេដល់ល្កូននឹងបួសចាំឡើងប្រាំងចាំសឹកស្រាប់តែឪនោះអ្នកពង្រើគេមកខ្សាប់ថានាងនឹងទៅស្រឡាញ់កូនសេដ្ឋីមួយទៀតលួចមានផ្ទៃពោះរហើយឯនេះក្តៅឆេវហ្មងគេទៅមានសង្សារគេថ្មីលួចមានផ្ទៃពោះរហើយខឹងហ្មងដល់ខឹងចោះចេញពីវត្តនឹកប្រាថ្នាថាអញបួសលែងសឹករៀនធម៌អាចពិចារណាក៏คลายទៅជាភិក្ខុមួយអង្គដែលមានបញ្ញាឆ្លាតដើរចេញពីវត្តទៅជួបរឿងរ៉ាវប្រមាណក៏ដោះស្រាយចេញរួចទីបំផុតលោកនឹងជាអ្នកគ្រប់គ្រងវត្តវេលវ័នជំនាន់ព្រះនោះបានហៅថាជាអធិការវត្តវេលវ័នញោមមើលខាងនេះបួសក្រននៅគម្រប់កិច្ចក៏ប៉ុន្តែទីបំផុតคลายទៅជាអ្នកគ្រប់បប្រតិបត្តិនិងជួយផ្សាយសាសនាដល់ល្អបំផុតណែញោមញាតពុទ្ធបរិស័ទនេះទី2ចំណែកខាងទី3គឺបួសដើម្បីរៀនសូត្របួសដើម្បីរៀនសូត្រមានប្រយោជន៍ជួយខ្លួនផងជួយសង្គមជាតិផងជួយសាសនាផងជួយមនុស្សទូទៅផងពេលព្រោះថាសង្គមនីមួយនីមួយបើអត់មានអ្នកចេះមិនអាចឲ្យរុងរឿងបានទេសាសនាពុទ្ធបើអត់មានអ្នកចេះក៏មិនអាចដឹកនាំសាសនាឲ្យរុងរឿងទៅបានហើយមនុស្សដែលអត់បញ្ញាក៏មិនអាចទៅនិព្វានបានទៀតអញ្ចឹងត្រូវការរៀនពីព្រោះសំបីតែប្រពុតតម្រាប់បានត្រាស់ដឹងក៏ព្រះអង្គរៀនដែរអញ្ចឹងតលតរៀនបានអាចជួយបានបានជាអ្នកបួសឲ្យមានធុរៈ2គឺគាត់នៅធុរៈនិងវិបស្សនាធុរៈគាត់នៅធុរៈរៀនវិជ្ជាផ្លូវលោកវិបស្សនាធុរៈគឺរៀនវិបស្សនាចម្រើនឈានសមាបត្តិអញ្ចឹងទៅស្រាញ់តែលោកមាននិស្ស័យខាងណារៀនខាងនោះទៅគឺជួយជាតិជួយសាសនាបើសិនជាមកបួសក្នុងពុទ្ធសាសនាឲ្យសឹកត្រឡប់ទៅវិញគ្មានចេះគ្មានប្រយោជន៍អីក៏មិនដឹងថាសាសនាជួយមនុស្សរបៀបម៉េចចឹងតោះឡត្រឡប់ទៅវិញខ្លាយទៅជាមនុស្សល្អជួយជាតិបានចឹងបាននិយាយពីពុទ្ធឃោសាចារព
ុទ្ធឃោសាចារ្យជាជនជាតិគេកាន់សាសនាគេទេគាត់ជាកាន់សាសនាហិណ្ឌូសាសនាព្រាហ្មណ៍ទេប៉ុន្តែអ្វីដែលយើងបានទទួលសពថ្ងៃរុងរឿងរហូតសពថ្ងៃនេះដោយសាសនាដៃពុទ្ធឃោសាចារ្យកម្ពីធម្មបទដែលយើងរៀនហ្នឹងពុទ្ធឃោសាចារ្យកម្ពីកង្ខាវិតរណីហ្នឹងពុទ្ធឃោសាចារ្យគម្ពីរអថកថាសមន្តបសាទិកាអថកថាវិន័យនឹងគឺពុទ្ធឃោសាចារ្យអញ្ចឹងស្នាដៃពុទ្ធឃោសាចារ្យបានចងក្រងគម្ពីរដីកាឲ្យយើងរៀនរាល់ថ្ងៃចេះដឹងធម៌ហ្នឹងតាមពិតគេសាសនាហិណ្ឌូទេណាហើយគេជំនឿផ្សេងទេប៉ុន្តែមកពីគេស្វែងរៀនគេចង់ចេះព្រះរេវតៈថែលោកឃើញពុទ្ធឃោសាចារ្យនឹងកើតឡើងមានវាទៈខ្លាំងណាស់ដោសួរដោដេញដោលគេឯណាក៏ខ្លាំងដែរប្រកែថាមានតាអញ្ញណាមកស្រុកមកភូមិគ្មានអ្នកណាខ្លាំងឯមានបញ្ញាឆ្លាតណាស់ខ្លាំងណាស់ដល់តែមកគេសូត្រគាថាសូត្រមន្តអាគមគេក្បែរព្រះរេវតៈហ្នឹងរេវតៈថាសំឡេងស្អីហ្នឹងវាដូចពពែយំហ្នឹងសំឡេងស្អីដូចពពែស្រែកឃោសៈហ្នឹងគេថាហ៊ីលោកម្ចាស់ហ៊ានថាសំឡេងនឹងដូចពពែចោះយកលោកម្ចាស់យល់អត្តន័យនឹងអត់មើលលោកម្ចាស់បកស្រាយលោកបកស្រាយប្រាវព្រះវតៈថែដល់ចឹងរេវតៈលោកសួរវិញលោកយកចិត្តទៅបរមត្ថទៅសួរក្នុងកពីអភិធម្ម3ដកពុទ្ធឃោសាចារ្យមិនដែលរៀនក្នុង3ដកឆ្លើយអត់រួចនឹកថាអញមិនដែលចាញ់គេសោះរឿងដោះស្រាយប្រាថ្នាមិនក៏លោកម្ចាស់នេះសួរអញទាល់ហ្មងដូច្នេះចង់រៀនដែរលោកម្ចាស់ខ្ញុំសុំរៀនពីលោកម្ចាស់លោកថាអាត្មាមិនអាចពង្រៀនបានទេតលណែឯងបួសបានអាត្មាពង្រៀនអញ្ចឹងចិត្តគេនឹងអត់ចង់បួសទេក៏ប៉ុន្តែដើមបីចំណេះវិជ្ជាគេត្រូវតែបួសដល់តែបួសទៅបានរៀនរៀនចេះដឹងយល់កាន់តែច្បាស់ក្នុងបត្រៃ3ដកទាំងអស់រៀនចប់អស់ហលីងហ្មងញោមរៀនចប់ទាំងអស់យល់ចេះច្បាស់ដូចគេប្រៀបធៀបថាដូចតួអង្គពុទ្ធកើតឡើងម្ដងទៀតអញ្ចឹងថ្ងៃមួយក៏និយាយពិចារណាក្នុងចិត្តអញថាឧបជានឹងប្រហែលជាអត់អីបរៀនខ្លួនណាមើលទៅខ្លួនតែចេះខ្លាំងជាងឧបជាទៀតគ្រាន់តែប៉ុណ្ណេះព្រះវតៈមកដល់ប្រាប់ថាណែណែឯងមិនសមជាកូនសិស្សអាត្មាទេណែឯងមិនសមជាកូនសិស្សអាត្មាសោះដល់ចឹងទៅខោសៈដឹងភ្លាមដឹងថាអូលោកដឹងចិត្តអញដឹងចិត្តថាអញមើងងាយលោកបើចឹងទៅសុំទោសលោកសុំឲ្យឧបជានឹងអត់ទោសកុំឲ្យយកទោសយកកម្មពៀខ្ញុំអីលោកថាបើចង់ឲ្យយើងអត់ទោសតលណែឯងធ្វើកិច្ចការងារនឹងឲ្យយើងធ្វើកិច្ចការយ៉ាងម៉េចក៏ខ្ញុំព្រះអង្គធ្វើដែរនៅប្រទេសឥណ្ឌាយើងនេះគេហៅជំនាន់នោះថាគេហៅថាចម្ពុះទ្វីបនៅលើចម្ពុះទ្វីបយើងនេះបត្រៃ3ដកមានប្រមាណត្រូវកដាកោកដោកាត់ទឹកលិចភ្លើងឆេះខ្លះយ៉ាងអត់គ្រប់ទេបត្រៃ3ដកដែលគ្រប់ល្អមកចត់នៅអេសរីលង្កាប៉ុន្តែបត្រៃ3ដកនោះសរសេរជាអសសិហលៈយើងឲ្យណែទៅប្រទេសសេរីលង្កាបកប្រែបត្រៃ3ដកដែលត្រឹមត្រូវពីភាសាសិហលៈដាក់មកភាសាមគ្គធៈគឺបាលីវិញហើយយកមកតំកល់ទុកទីនេះអានឹងបានណែរួចខ្លួនគ្រាន់តែប៉ុណ្ណឹងថាខ្ញុំព្រះអង្គតនីធ្វើឲ្យបានថ្វាយអង្គមលាឧបជាឲ្យទៅទូលមានម្ដាយព្រោះម្ដាយនឹងមានអ្នកណាស់មិនជឿព្រះពុទ្ធសាសនាទេគេជឿព្រហ្មញ្ញទៅទេសនាបយលម្ដាយតលយលកាន់ពុទ្ធសាសនាថ្វាយខ្លួនជាឧបាសិកាចេញដំណើរតាមសពៅពីឥណ្ឌាទៅស្រីលង្កាទៅដល់លើសពៅនឹងមាត់ទឹកទៅជួបព្រះពុទ្ធតថៈដែលលោកទៅព្រែកពីនឹង2ឆ្នាំហើយបានមកក្បាលមកសួរថាណែឯងទៅណាថាទៅព្រែកពីពិសេសអលៈមកដាក់ភាសាបាលីវិញអូយកុំទៅមិនងាយទេសមត្ថភាពណែឯងទៅធ្វើមិនកើតណែប្រហែលយើងណែឯងមើល2ឆ្នាំមកបានប៉ុណ្្នឹងឯងបានមកក្បាលហ្នឹងឯងហុចមកឲ្យមើលហើយណែឯងមិនបាច់ទៅទេពុទ្ធឃោសាថា
ឧបមាថាគេមានកូនកមុំមួយហើយបើអ្នកទៅដណ្ដឹងមិនបានដោយថាលោកម្ចាស់ទៅដណ្ដឹងកូនកមុំគេនឹងមិនបានខាត់អ្នកដតីមិនអោយទៅធ្វើម៉េចក្រែងលោវាមិនត្រូវលោកម្ចាស់វាត្រូវអ្នកដតីហ្នឹងអញ្ចឹងមិនបាច់ខាត់គេទេឲ្យគេទៅដណ្ដឹងហ្នឹងអើបើណែឯងមានអ្នកចង់ទៅអញ្ចឹងក៏ទៅចុះអាចាញ់ប្រស្នាចាញ់ចាញ់ចាញ់ល្បិចរបស់ពុទ្ធឃោសាចៈដាក់ប្រស្នាឲ្យមួយកាលអញ្ចឹងណាថាបើអ្នកមានកូនកមុំហើយបើណែឯងទៅដណ្ដឹងមិនបានទុកឲ្យអ្នកដតីគេទៅដណ្ដឹងម្ដងមើលហើយបើណែឯងចង់ដឹងទៅណាឲ្យដាច់ចាទៅបានដាច់ចា2ទៅដល់មាត់កំពង់ប្រទេសសេរីលង្កាមិនទាន់ឡើងពីសពើផងខ្ញុំបង្រើសិទ្ធី2អ្នកគេម្ដងទឹកឆ្លោះគ្នាជេរគ្នាបែកផ្សែងពេញនឹងហើយពុទ្ធឃោសាចារ្យនៅមួយអង្គឯងនឹកថារឿងនឹងឆ្លោះគ្នានឹងប្តឹងរឿងនឹងមុខក៏ប្តឹងតែប្តឹងគេរសាស័យមុខក៏ចោលដាក់អាត្មាហើយអាត្មានៅនឹងដឹងរឿងមុខគេចាប់អាត្មាអាត្មាមិនចូលតឡាការទេបើគេសួរអាត្មានឹងឲ្យកំណត់ហេតុដាក់ស្លឹករឹតដៃម្ខាងទៅសេនាងនេះដៃខាងនេះសេនាងនេះនាងណាជេរប្រមាណម៉ាត់សេដាក់ខាងនេះនាងនេះជេរប្រមាណម៉ាត់សេដាក់ខាងនេះនិយាយឲ្យមិនទៅសេដៃទាំងពីរសេបានទាំងអស់ដូចកឡងយំអញ្ចឹងញោមឲ្យដល់ទៅមានរឿងគេប្តឹងផ្ដាល់មែនគេថារស័កស័យមានតលោកមួយអង្គឯងដឹងគេមកចាប់លោកលោកថាមិនបាច់ចាប់ឯណាយកនេះបោះពាកនាងនេះនេះបោះពាកនាងនេះយកទៅបានគេយកសេចក្តីនឹងទៅឃើញតែហេតុអស្ចារណាស់ប្រសងនយុគគេណោះតសំព្រែកពីគេមើលងាយគេថាស្អីឯងអ្នកប្រាជ្ញស្អីមកចង់ព្រែកពីសមត្ថភាពនឹងស្អីផងហ្នឹងបើណែឯងចេះដឹងមែនមើលណែឯងតែងសភៅឲ្យយើងតែងសភៅឲ្យយើងមើលមកយប់នឹងតែងឲ្យបានកុំឲ្យច្រឡងតាមប្រត្រៃ3ដកពុទ្ធឃោសាចារ្យទសេកពីវិសុទ្ធមៈដែលយើងរៀនរាល់ថ្ងៃអាត្មាបានប្រែដែរគឺពីវិសុទ្ធមៈទសេតែមិនសបកចប់ញោមអត់ដាក់នៅកលៀតខ្លួនហ្នឹងសឹងប្អិនមកលួចយកបាត់ញ៉ាឡើងបាត់កពីនឹងសេមសាទៀតហើយសឹងលក់ទៀតបាត់សេកពីវិសុទ្ធមៈនឹងអីទៀតនិយាយពីសមាធិសិលសមាធិបញ្ញាកពីនឹងផ្សេងវិត្រៃបេដកនិយាយពីសិលសមាធិបញ្ញាសេលើកទី3ចងទុកស្បងហ្មងសឹងលក់ទៅប្រអិនមកយកអត់បានបានប្រអិនប្រកុលា2លើកមុនឲ្យឲ្យទៅមានន័យថាសមត្ថភាពនឹងមិនមែនមកយកធ្វើបានមួយក្បាលហើយធ្វើបាន3ក្បាលហើយដូចគ្នាទៀតបានយកកពីនឹងទៅប្រគល់ឲ្យប្រសងកនិយុគគេនឹងទៅបានគេថាអូពិតជាអ្នកប្រាជ្ញមែនគេឲ្យចម្លងកពីប្រត្រៃ3ដកនឹងហើយចម្លងហើយប្រមូលយកអាចាស់ចាស់ដុតចោលពេលថ្ងៃទៅបិណ្ឌបាតឬបានស្លឹកថ្នោតយកមកសរសេរដាក់ស្លឹកថ្នោតស្លឹកអីអ្នកឡើងថ្នោតជ្រះថ្លាយកទឹកថ្នោតមកប្រគេនលោកអនិតពុទ្ធឃោសាចារ្យនឹងចេះតែយកមកប្រគេនពុទ្ធឃោសាចារ្យហ្នឹងអញ្ចឹងបានជាកម្ពីហូចូលមកស្រុកខ្មែរយើងសពថ្ងៃស្នាដៃពុទ្ធឃោសាចារ្យគឺអ្នកបួសជួយសាសនាញោមឃើញណាអាសាសនាគេសោះក៏ប៉ុណ្ណាដល់ដល់ពោះជ្រះថ្លាមែនតើទៅជាអ្នកជួយសាសនាកំណើតព្រះពុទ្ធរូបយើងកើតឡើងដោយអាស្វៈឃោសៈឯហ្នឹងសិទ្ធិជនចិត្តក្រិចទេអ្នកកាន់ព្រំមាញ់សាសនាទេក៏ប៉ុណ្ណាដល់គេសិក្សាពុទ្ធសាសនាយើងទៅប្របាទកនិស្កៈក្តីអាស្វៈឃោសៈក្តីបែរមកជួយសាសនាយើងពពោទីព្រឹកនៅប្រទេសឥណ្ឌាកលែងព្រះអង្គប្រសូតឯហ្នឹងជនចិត្តអង់គ្លេសទេគេអ្នកទៅដាំឡើងវិញនោះសិទ្ធិជនចិត្តបរទេសគេសិក្សាឃើញទៅគេជួយសាសនាយើងវិញអតិបៃមិញនេះគឺថាអ្នកបួសដើម្បីសិក្សារៀនសូត្រឯចំណែកខាងផ្នែកទី4គឺថាអ្នកបួសដើម្បីជួយបន្តពូជពង្សវង្សសាសនាឲ្យតថិតថេរជេរកាលតទៅមុខទៀតដោយជាក់ស្ដែងយើងនៅក្នុងថ្ងៃនេះក៏បានបំបួសដើម្បីបានបន់ខ្លួនយើងផងជាការតពូជពង្សវង្សសាសនាបើអត់មានអ្នកបួសទេក៏មិនមានអ្នកសិក្សាគោរពបប្រតិបត្តិនិងបាត់បង់កម្ពីដីការបស់យើងហូរហែទៅហើយអញ្ចឹងតលមានអ្នកបួស
បានមានធ្វើសង្ឃកម្មបានមានអ្នកគោរពបតិបត្តិបានមានវត្តមានវារអារាមនៅថែអាសាគុតមុតមមតំហើយអ្នកបុស្សនឹងទៀតជួយផ្សព្វផ្សាយសាសនាជាបន្តយើងនឹកឃើញពីសម័យកាលដើមឡើយពីជំនាន់ជ័យវរ្ម័នទី7ឪពុកអ្នកជួយជាតិម្ដាយជួយអសរសាស្ត្ររីឯកូនជាអ្នកជួយសាសនាណាញោមហើយមួយទៀតធម្មមេសោកក៏ជាអ្នកជួយសាសនាជាអ្នកផ្សព្វផ្សាយសាសនាដែរធម្មមេសោកកើតឡើងក្នុងលោកកសាងចេតិយ84000ហើយឆ្លាញ់សិក្សាពុទ្ធសាសនានឹងចូលចិត្តដើមពូណាស់ទៅកន្លែងព្រះអង្គបានត្រាស់ដឹងតែងទៅធ្វើសមាធិរាល់ថ្ងៃប្រពន្ធទី4ឈ្មោះនាងមហិសន្តរីមិនជ្រះថ្លាសោះនឹកឃើញថាមកពីអាដើមពូនឹងបានជាប្តីអញនឹងមិនព្រមនៅថែទាំអញមួយថ្ងៃមួយថ្ងៃទៅទាំងដើមពូនឹងអញយកដុតដើមពូនឹងកំទេចក៏ឲ្យគេលាយថ្នាំពិសទៅសម្លាប់ដើមពូដែលកន្លែងព្រះអង្គត្រាស់ដឹងនឹងចោលញោមដើមពូនឹងក៏ស្លាប់បាត់ធម្មមេសោកធ្លាក់ខ្លួនឈឺដល់ហ្មងជួយតាមែនតែនរហូតប្រងនឹងសកុតហើយបានអក្យមហេសីនឹងពនាងមហេសន្តរីនឹកថាបើអញមិនទូលព្រះអង្គទេព្រះអង្គសកុតថាបើអញ្ចឹងក៏ទៅសារភាពកំហុសថាខ្ញុំព្រះអង្គអ្នកឲ្យគេដាក់ថ្នាំពិសឲ្យដើមពូនឹងស្លាប់គាត់ទៅលឺប៉ុណ្ណឹងទៅធម្មមេសោកក៏បានធូរស្រាលមកវិញហើយប៉ុន្តែចិត្តសធាជ្រះថ្លាខ្លាំងឲ្យគេទៅរៀបចំបោះសម្អាតកាប់កោះកន្លែងដើមពូនឹងឲ្យស្អាតហើយទៅអង្គុយសមាធិនៅនឹងហ្មងបើដើមពូនឹងមិនដោះឡើងវិញទេខ្ញុំព្រះអង្គសឹកចិត្តអង្គុយទាល់តែស្លាប់អធិដ្ឋានហើយនៅអង្គុយនឹងទៅបានតែមួយថ្ងៃពីរថ្ងៃដើមពូក៏ចាប់ដើមដោះមកថ្មីទៀតញោមដោះមានប្រឡោកមានត្រួយចេញមកថ្មីទៀតទៅកើតជាដើមពូនឹងហើយស្ដាច់នឹងឯងជ្រះថ្លាកសាងចេតិយ84000ជុំវិញដើមពូនឹងហើយយើងបាន10000ចេតិយហើយនៅស្ដាច់នឹង84000កសាងណាស់ធ្វើបុណ្យណាស់ទៅសួរព្រះមោគ្គល្លិបតិសថេបបិទ្ធលោកម្ចាស់ដ៏ចម្រើនខ្ញុំព្រះអង្គកសាងចេតិយ84000ជួយឧបត្ថម្ភសាសនាយ៉ាងនឹងខ្លាចជាញាតិចិត្តរបស់ពុទ្ធសាសនាហើយនៅថានៅទេព្រះអង្គហ៎មិនគន់នៅតាល់តែព្រះអង្គមានកូនបួសទៀតបានខ្លាចជាញាតិចិត្តហើយស្ដេចមានកូនតែ2មហិន1និងសង្ឃមតា1ឲ្យបួសឲ្យទាំង2ទៅមហិនបួសជាភិក្ខុឈ្មោះមហិន្ទថេនឹងយកសាសនាទៅផ្សាយនៅសិរីលង្ការុងរឿងកើតជាគម្ពីរដីកាអថកថាក្រឹកនាំចូលស្រុកខ្មែរយើងហ្នឹងហើយសង្ឃមតានឹងបួសជាសង្ឃមតាថេរីបួសអញ្ចឹងបួសកូនទាំង2ដល់បួសកូនទាំង2ហើយទៅពុទ្ធសករាជ295ទៅនមស្ការកលែងព្រះអង្គប្រសូតជ្រះថ្លាដល់ពុទ្ធសករាជកន្លងទៅ301ឆ្នាំខ្លួនឯងក៏បួសដែរអញ្ចឹងធម្មមេសោក៏បានបួសដែរណាញោមអញ្ចឹងហើយអញ្ចឹងតលតអ្នកបួសនឹងទៀតបានខ្លាចជាញាតិចិត្តពុទ្ធសាសនាមហិន្ទថេទៅសិរីលង្កាទៅគេជ្រះថ្លាធ្វើបុណ្យកសាងវត្តឧបធម្មចង្ហាន់ក៏ក្រឹកក្រែងឯនោះទៅស្រាប់តែអ្នកសិរីលង្កានឹងសួរថាលោកម្ចាស់សាសនាតាំងមមនៅប្រទេសសិរីលង្កានឹងហើយនៅថានៅទេនៅទេហាចុះមិនបានមិនតាំងនៅតាល់តែមានកូនអ្នកលង្កានឹងបួសពួកលោកនេះសិតតែលោកឥណ្ឌាហ្នឹងតែគេត្រឡប់ទៅប្រទេសគេវិញអស់ឯនេះអត់មានលោកធ្វើបុណ្យណដែលអញ្ចឹងតាល់តែមានលោកនៅស្រុកនឹងបួសបានសាសនាតាំងមមអញ្ចឹងបានអ្នកសិរីលង្កានឹងគេក៏នាំគ្នាពមួកូនចៅបន្តបន្តទៀតទៅធម្មមេសោកជាស្ដេចទី1ដែលធ្វើឲ្យពិភពលោកស្គាល់សាសនា
បើកុំតែមានធម្មមាសោកប្រទេសដទៃគេអត់ស្គាល់ពុទ្ធសាសនាទេធម្មមាសោកចាត់ភិក្ខុសង្ឃឲ្យជួយផ្សព្វផ្សាយសាសនាបានយើងដឹងរឿងថានៅប្រទេសកម្ពុជាយើងក៏ត្រូវមានលោក2អង្គមកដែរគឺសោណធេនិងឧត្តរធេឡើងមកផ្សាយសាសនានៅកន្លែងហ្នឹងដែលស្រុកយើងកំពុងតែជឿសាសនាព្រាហ្មណ៍សាសនាដើមមកអគេអត់តន់ជឿលើពុទ្ធសាសនាផងប៉ុន្តែសម័យនោះវាមានក្មេងចេះតែលងទឹកស្លាប់នោះណាដល់ចឹងគេចោទថាមានអរិយទឹកមានជើងកបចាប់ក្មេងស៊ីស្រាប់តែថ្ងៃនេះគេត្រៀមចាំចាប់អរិយទឹកឲ្យតឡើងមកគេចាប់ដល់ទៅលោកមកផ្សាយសាសនាលោកមកតាមផ្លូវទឹកគេអដែលឃើញលោកផងឡើងតាមផ្លូវសពើមកប្រកេះតងោលស្លៀកចពោសូលខុលសូលខុលគេថាអូអរិយទឹកឡើងមកហើយអូយអរិយទឹកគេពាត់ចាប់លោកលោកក៏បញ្យលគេថាអាត្មាមិនមែនអរិយទឹកទេអាត្មាជាអ្នកបួសផ្សាយសាសនាកបជួនពេលហ្នឹងអរិយទឹកឡើងមកដល់ផ្លែតបានលោកចងល់ប្រាប់ថានោះអរិយទឹកឡើងមកអូអញ្ចឹងប្រជាជនក៏ពឹងលោកលោកឲ្យជួយអរិយទឹកផងជួយចាប់អរិយទឹកឲ្យផងបានលោកជួយកម្ចាត់អរិយទឹកចេញពីកន្លែងហ្នឹងឲ្យប្រជាជនបានសុខគេជឿលើលោកគេក៏ជ្រះថ្លាទៅស្ដាប់ធម៌លោកថ្វាយខ្លួនជាឧបាសកឧបាសិកាទៅហើយគេក៏ប្រគេនដីប្រគេនវត្តប្រគេនចង្ហាន់ហើយអ្នកខ្លះប្រគេនកូនប៉ុន្តែមិនកូនកំមុំទេគឺកូនកំឡោះឲ្យបួសតតមករហូតថ្ងៃហ្នឹងសាសនាព្រះពុទ្ធផ្សាយមកដែនដីយើងតាំងពីសតវត្សពុទ្ធសករាជកន្លងទៅ309ឆ្នាំម្លេះយើងមានសិលាចារឹកផុសតាំងតាំងពីចំនួនហ្វូណនម្លេះតាំងពីសម័យហ្វូណនសម័យស្រីមេរៈស្ដេចហ្វាន់ជេម៉ាន់ដែលពុទ្ធសតវត្សទី3ហ៎309ឆ្នាំដល់អញ្ចឹងយើងមានស័ក្តិសិទ្ធិមានភ័ស្តុតាងមានសិលាចារឹកមានពុទ្ធរូបហូរហែមករហូតមកប៉ុន្តែសាសនាយើងមានការប្រែប្រួលម្ដងទៅជឿខាងហិនយានម្ដងជឿមហាយានម្លោះហើយនៅច្បូកច្បល់ជាមួយសាសនាដើមបានជំនាន់ជ័យវរ្ម័នទី7ហ្នឹងអាពុកជាអ្នកជួយជាតិគឺប្របាទជ័យវរ្ម័នធ្វើឲ្យប្រទេសរុងរឿងឲ្យអគ្គមហេសីពនាងអន្តរទេវីជួយអសរសាសបើកសកលវិទ្យាល័យបរិញ្ញាបត្រសម័យកាលនោះមានកូនមួយញោមឈ្មោះតាមលិនតៈឲ្យកូនជួយសាសនាទៀតបញ្ជូនកូនទៅប្រទេសស្រីលង្កាកូននឹងទៅរៀនជាង10ឆ្នាំយកស្ទឹងកលនីគឺស្ទឹងកល្យាណីនឹងបួសជាសីមាហើយរៀនជាមួយសាមណេរជនជាតិលាវជនជាតិមនសាមណេរឆបកៈជាដើមនឹងរហូតជាង10ឆ្នាំត្រឡប់មកប្រទេសខ្មែរគាត់ចម្លងលទ្ធិពុទ្ធសាសនាបែបថេរវាទនឹងយកមកផ្សាយបន្ថែមលើសាសនាដែលយើងមាននឹងបានជាយើងកាន់ថេរវាទដូចស្រីលង្កាទល់ដល់សប្តាហ៍ថ្ងៃនឹងហើយក៏មានការបួសរៀនហោហែមរហូតពេលហ្នឹងអញ្ចឹងឥឡូវយើងថ្ងៃនេះក៏កាន់តាមទំនៀមថេរវាទហើយយើងបំបួសដល់លោកឪពុកអញ្ចឹងដែរញោមញាតិពុទ្ធបរិស័ទទាំងឡាយបានបន់បានអានិសង្សយ៉ាងច្រើនអានិសង្សអ្នកដែលមកចូលរួមបួសហ្នឹងណាអាត្មានិទានពីរឿងរ៉ាវប្រភពប្រវត្តិបួសហ្នឹងអញ្ចឹងទៅនឹកឃើញលោកមួយអង្គនៅប្រទេសស្រីលង្កាពីសម័យដើមហ្នឹងអពុកលោកបាញ់សត្វ55ឆ្នាំហើយចិត្តតែបញ្ញុះលោកអពុកនឹងឲ្យមកកាន់សិលលោកនឹងមិនព្រមអពុកនឹងយូយូបញ្ញុះអពុកឲ្យមកបួសជាសាមណេរហើយកូនជាភិក្ខុដល់តែអពុកនឹងយល់ព្រមបួសជាសាមណេរមកនៅវត្តបានប្រមាណថ្ងៃលោកអពុកនឹងវាឈឺធ្ងន់ណោះហើយសត្វដែលគាត់បាញ់55ឆ្នាំនោះវាមកស្រែកដាក់តិចគាត់គាត់ប្រភ័យនោះណាលោកនេននោះលោកនេនចាស់ជាងលោកកូនទៀតនោះណាលោកកូនភិក្ខុលើឪលោកនេនដល់ឲ្យគាត់ស្រែកយំតាមសត្វឲ្យលោកកូននឹងជួយលោកក៏ដាក់លើក្រែនឹងរកគ្រឿងសក្ការៈមកដាក់លើក្រែនឹងឲ្យពេញទៅឲ្យលោកនេនជួយសែងទៅកន្លែងមហាពោធិព្រឹក្សលោកសែងទៅដល់ដាក់កន្លែងដើមពោនឹងទៅថាញោមលោកឪលោកឪពុកនេះគ្រឿងសក្ការៈរបស់លោកឪពុកឲ្យថ្វាយជូឡាមនីចេតិយថ្វាយព្រះមហាពោធិព្រឹក្សទៅ
ហើយលោកឪនឹងទៅបួសមិនទៅជាអ្នកចេះសូត្រអីប្រមាណសូត្រតាមកូនមួយម៉ាត់មួយម៉ាត់តាមកូនដូចបល័យវេអញ្ចឹងទៅហើយលោកនេនឆយលហុងជុំវិញក៏ស្រាប់តែលោកឪនឹងថាលោកកូនណែលោកម្ចាស់ជាលោកម្ចាស់លោកកូនធ្វើថាម៉េចហ្នឹងលោកឪមានទូក្រៀមមកច្រើនណាស្រីស្រីស្អាតស្អាតមកច្រើនណាប្រយ័ត្នប៉ះលោកឲ្យជៀសចេញលោកងាកមើលអត់ឃើញអីលោកដឹងថាអូទេពអប្សរមកទទួលគាត់ហើយលោកឪនឹងក៏សកុតពេលហ្នឹងទៅបានទៅកើតឋានសួគ៌អញ្ចឹងទៅព្រោះអាយុជីវ័នចិត្តចុងក្រោយនឹកដល់គុណព្រះពុទ្ធសាសនាពីដើមមកធ្លាប់ធ្វើអំពើអាក្រក់បាញ់កាប់សម្លាប់មែនក៏ប៉ុន្តែចិត្តចុងក្រោយបែរមករកសាសនាព្រះពុទ្ធបែរមកជឿគោរពព្រះពុទ្ធយកចូលឡាមនីចេតដីពោធិព្រឹកជាអារម្មណ៍អញ្ចឹងស្លាប់អាជីវិតចុងក្រោយហ្នឹងក៏ទៅកើតឋានសួគ៌លោកកូនហ្នឹងក៏សប្បាយរីករាយដោយលោកឪបានទៅឋានសួគ៌ឥឡូវយើងបោះលោកឪអញ្ចឹងដែរញោមញាតិពុទ្ធបរិស័ទទាំងឡាយគេថាប្តីបួសប្រពន្ធបួសប្តីណាបើបានអានិសង36កាប់នឹងក្នុងសត្រាទេសនាក្រែ3បើប្តីឲ្យប្រពន្ធមកបួសបានអានិសង36កាប់មកកាប់គឺមួយផែនដីសោយអានិសងនឹងមួយផែនដីណាញោមហើយមួយផែនដីមិនដឹងយើងកើតស្លាប់ប្រមាណដងដែរអញ្ចឹងប្រពន្ធណាឲ្យប្តីមកបួសបានអានិសង36កាប់បើប្តីណាឲ្យយាយខ្លួនឯងនឹងទៅបួសជាដូនជីដែរក៏ប្រហែលអានិសង36កាប់ដែរហើយអ្នកដែលមកជួយខ្នះខ្នែងក្នុងកម្មវិធីបួសគេនឹងបានអានិសង17កាប់ញោមអញ្ចឹងបានគេចូលចិត្តបន់បួសនឹងណាណាមកបួសគេមកជួយខ្នះខ្នែងនឹងដោយចិត្តជ្រះថ្លាបានអានិសង17កាប់អញ្ចឹងអានិសង្សផលបុណ្យច្រើនតិចទៅតាមគុណធម៌និងចិត្តជ្រះថ្លារបស់យើងឯម្យ៉ាងទៀតឬលោកគ្រូអាចារ្យថាបុណ្យនឹងជាព្រះខេណានុពទានផងដែរអាត្មានឹងរឿងបួសនឹងអានិសង្សរឿងសំដែងនេះវាចិត្តទៅទៅមុខវាមានច្រើនទៅទៀតរឿងចង់តំណាលក៏ប៉ុណ្ណោះអស់ម៉ោងអស់ពេលវេលាវែងពេកហើយយាយតាចុកចកេះចុកជីកុងសូវអ្នកបានមកផងមកម្ដងជំនួសឲ្យពេលបានមកអញ្ចឹងបនក្នុងទីនេះជាតេខេណានុពទានឧទ្ទិសផលជូនដល់បុព្វការីជនមានមេត្តាបិតាជាដើមអាចារ្យចកយានជាដើមប៉ុណ្ណាព្រះអតីតបច្ចៈអធិការវត្តគ្រប់ព្រះអង្គអតីតអាចារ្យគណៈកម្មការវត្តគ្រប់គ្នាសូមឲ្យបានអត្ថមនុញ្ញផលក្នុងទីនេះមេត្តាបិតាជាដូនជាតាមាកងរបស់ភ្ញៀវកិត្តិយសក្តីរបស់ប្រគុណម្ចាស់ក្តីរបស់ម្ចាស់បនក្តីសូមឲ្យបានអត្ថមនុញ្ញផលជាទីគាប់ចិត្តសោយសម្បត្តិទៅតាមប្រាថ្នាអាយសូមឲ្យអ្នកដែលរស់រៀនមានជីវិតនៅនេះជួបតនឹងព្រះប្រទះតនឹងធោះជួបតអ្នកល្អជួបតសប្បុរសធ្វើតំណើរដើរតាមស្នាមព្រះយគុណល្បាតលែងវិញវាន់ភ័ន្ធច្រឡំកំណាតិនរੂកប្រែតដេរិឆានអសរកាយអបាយ4នាំខ្លួនរងទុកក្នុងនរੂកប្រែតដេរិឆានទៀតហើយឲ្យជួបតនឹងព្រះប្រទះតនឹងធោះមានសតិមានបញ្ញាភ្លឺថ្លារួចចាក់ទុកដូចសេចក្តីប្រាថ្នាការសម្ដែងសន្មតចប់អេវ៉ាំង